សួស្តីបងប្អូនទាំងគ្នាតើថ្ងៃនេះសុខសប្បាយទេថ្ងៃនេះវេលាមកជួបលោកគ្រូសាជាថ្មីដែលយើងសិក្សាមេរៀនទី13អក្សរបនិងអក្សរផតើអញ្ចឹងយើងចាប់ផ្ដើមអានតែម្ដងអក្សរបបអាបាបអេបេបអីបីបអឺបើបអឺបើបអូបូបអូបូបអួបួបអើបើបអឺបឿបអៀបៀផអេផេផអែផែพอไอไผพอเอาเผาพออึผึพออมผมพออมผมพออำผำพออะฮะพออะพอพอเอเพพออะพอประกอบจึงเนี่ยสัมสระบออาบาบาបអេបីបីបអើបើបើបអេបេបេផអែផែផែផអេផេផេដអំដំបអែបែដំបែដអំដំបអើបើដំបើបបកាផាកអាកាផអាផាកាផាចៅបោបើដោះចអៅចៅបអូបោបអៅបើដអស់ដោះចៅបោបើដោះបោផាដាំបបបអូបោផអាផាដអាំដាំបបនឹងរោបបចាក់បោផាដាំបបចេងសូមអរគុណ
្រសិនបើបងប្អូនទាំងអស់គ្នាបាទបានសិក្សានៅមេរៀននេះហើយកុំភ្លេចបាទ note ចំណាំនៅចំណុចសំខាន់ៗនៅក្នុងមេរៀននេះដាក់ចូលក្នុងសៀវភៅផងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតប្រសិនបើបងប្អូនទាំងអស់គ្នាស្រឡាញ់និងចូលចិត្តនៅវីដេអូលោកគ្រូនេះសូមមេត្តាជួយចុច like ចុច share និងចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី channel ខ្មែរ reading បន្តទៀតនៅវីដេអូក្រោយៗសូមអរគុណសូមជម្រាបលា